បាទប្រិមត្តទស្សនជនជាទីមេត្រីវិបត្តិ COVID-19 ដែលរីករាលដាលនៅជុំវិញពិភពលោកបានបង្កផលប៉ះពាល់ដល់សេដ្ឋកិច្ចពិភពលោកធំមែនទែនហើយក្នុងនោះក្លឹបបាល់ទាត់នៅជុំវិញពិភពលោកបាទក៏មិនខុសពីក្រុមហ៊ុនផ្សេងៗដែរបាទគឺខាតបង់ក៏ដូចជាធ្លាក់ចុះចំណូលច្រើនបាទនៅថ្ងៃនេះបាទ Guardian បានផ្សាយឲ្យដឹងអំពីក្លឹបបាល់ទាត់ធំបំផុតទាំង20នៅអឺរ៉ុបបាទខាតចំណូលគេហៅថាធ្លាក់ចុះតួលេខចំណូលនឹងសរុបទៅជាង1000លានអឺរ៉ូបាទច្រើនមែនទែនបាទក្លឹបធំធំនៅក្នុងទ្វីបអឺរ៉ុបក៏ឡងមកនៅពេលដែលមានការប្រកួតដែលបើកទ្វារឲ្យទស្សនិកជនចូលទស្សនានោះបាទប្រាក់ចំណូលដែលពួកគេទទួលបានពីការលក់សំបុត្រនឹងគិតជាមធ្យមមកប្រកួតក៏5លានផោនដែរបាទ5លានផោនលុយផោនថ្លៃជាងអឺរ៉ូទៅទៀតបាទអញ្ចឹងជិត10លានផោនឯណោះបាទមកប្រកួតគិតជាមធ្យមណាបាទក៏ប៉ុន្តែដោយសារតែការរីករាលដាលនៃជំងឺ Covid-19 បណ្ដាលឲ្យមិនអនុញ្ញាតឲ្យទស្សនិកជនចូលទស្សនាជាច្រើនប្រកួតហើយមួយសប្ដាហ៍មួយសប្ដាហ៍មានការប្រកួតខ្លះអាច2អាច3បាទអញ្ចឹងខាតបង់ច្រើនក៏ដូចជាការលក់ភេសជ្ជៈអាហារផ្សេងៗនិងសម្ភារៈរបស់ក្លឹបអីចឹងទៅអញ្ចឹងគឺជាចំណុចដែលបណ្ដាលឲ្យធ្លាក់ចុះប្រាក់ចំណូលបាទតាមការសិក្សារបស់ភ្នាក់ងារវិភាគទីផ្សារ KPMG បានបង្ហាញថាក្លឹបបាល់ទាត់ធំបំផុតចំនួន20ក្នុងទ្វីបអឺរ៉ុបបានខាតបង់ប្រាក់ចំណូលសរុបបញ្ចូលគ្នានោះគឺជាង1000លានអឺរ៉ូក្នុងរយៈពេល1ឆ្នាំមកនេះដោយសារតែការរាតត្បាតនៃជំងឺ COVID-19 ខណៈដែលតម្លៃផ្ទេររបស់កីឡាករក៏ធ្លាក់ចុះ 10% ដែរ Manchester United Juventus Paris Saint-Germain និង Porto បានធ្លាក់ចំណូល2ខ្ទង់ភាគរយបាទក៏ប៉ុន្តែសម្រាប់ Bayern Munich Liverpool និង Real Madrid ធ្លាក់ចំណូលតិចជាងទោះបីយ៉ាងណា Real និង Bayern បើគិតទៅនៅតែចំណេញទេគ្រាន់តែចំណេញមិនសូវច្រើនដូចមុនដោយក្លឹបយក្សអេស្ប៉ាញចំណេញដោយសារគេបានចាត់វិធានការដូចជាការកាត់ប្រាក់ខែកីឡាករទាំងអស់ 10% បាទក៏ដូចជាការលក់និងការបញ្ចេញកីឡាករឲ្យក្លឹបផ្សេងៗខ្ចីហើយអត់មានទិញចូលកីឡាករថ្មីណាម្នាក់ទេបាទសម្រាប់ Real Madrid ក្លឹប Real Madrid បានប្រកាសពីចំណូលរបស់គេនឹងចំនួន681លានអឺរ៉ូបាទទោះបីជាចំណូលសរុបនឹងធ្លាក់ចុះ 8% ធៀបទៅនឹងរបាយការណ៍ឆ្នាំមុនក្តីហើយ Bayern Munich វិញចំណូលរបស់ពួកគេរកបាន 607.2 លានអឺរ៉ូ Liverpool រកបាន557លានអឺរ៉ូនិង PSG រកបាន540.6លានអឺរ៉ូបាទ Porto ធ្លាក់ចំណូលខ្លាំងជាងគេគឺបាត់ចំណូលដល់ទៅ 50.5% បាទManchester United ធ្លាក់ចុះចំណូល 18.5% Celtic ធ្លាក់ចំណូល 15.5% Tottenham Hotspur ធ្លាក់ចំណូល 12.3% Liverpool បានចំណូល 7.9% ដោយសារតែការប្រកួតបិទទ្វារក៏ដូចជាការឆាប់ធ្លាក់ចេញពី Champions League ឬដោយការមុនក្រោមធ្វើជាង Atletico Madrid បើពោលថាការប្រកួតនីមួយៗឡើងវគ្គកាន់តែខ្ពស់បានប្រាក់រង្វាន់ពី UEFA នឹងកាន់តែច្រើនដែរបាទខណៈដែលមុន COVID-19 ផ្ទុះខ្លាំងរហូតដល់មាន lockdown មានការរឹតបន្តឹងមិនឲ្យចេញក្រៅមិនឲ្យចូលទស្សនាក្នុងកលថានឯហ្នឹង Liverpool ដំបូងឡើយត្រូវបានរំពឹងថានឹងកើនចំនួន 14% តែជាក់ស្ដែងគឺខាតចំណូលបាទអស់ 7.9% វិញហើយតាមការសិក្សាដដែលហ្នឹងឲ្យដឹងថាកីឡាករបាល់ទាត់ដែលមានតម្លៃផ្ទេរថ្លៃបំផុតនេះពេលបច្ចុប្បន្នក្នុងសម័យ COVID ហ្នឹងបាទគឺគីរយ៉ង Mbappé តម្លៃ200លានអឺរ៉ូក្នុងសម័យ COVID នេះខណៈដែលកីឡាករអង់គ្លេស4នាក់ស្ថិតក្នុងចំណោមកីឡាករដែលមានតម្លៃខ្លួនថ្លៃបំផុតទាំង10ក្នុងសម័យ COVID នេះដូចជា Raheem Sterling ស្ថិតនៅលំដាប់ទី2បន្ទាប់ពី Kylian Mbappé បាទគឺតម្លៃ 132.5 លានអឺរ៉ូ Jadon Sancho លំដាប់ទី3តម្លៃ130លានអឺរ៉ូ Harry Kane លំដាប់ទី5តម្លៃ120លានអឺរ៉ូMarcus Rashford តម្លៃ 112.2 លានអឺរ៉ូ Lionel Messi នៅលេខរៀងទី12តម្លៃ 101.3 លានអឺរ៉ូ Cristiano Ronaldo ស្ថិតនៅក្រៅលំដាប់កំពូលទាំង50ដោយតម្លៃត្រូវបានសិក្សាដោយ KPMG នឹងបច្ចុប្បន្នគឺតែ 63.2 លានអឺរ៉ូទេសម្រាប់តម្លៃផ្ទេររបស់ Cristiano Ronaldo តែអ្វីដែលច្រើនគឺប្រាក់ខែទៅវិញទេបាទហើយយោងតាម KPMG ដដែលនឹង Liverpool ជាក្លឹបដែលមានគីបកីឡាករសរុបថ្លៃបំផុតក្នុងលោកបាទគឺមានថាកីឡាករទាំងអស់ក្នុង squad របស់ Liverpool ហ្នឹងតម្លៃ 1,094 លានអឺរ៉ូបាទជាក់ស្ដែងដូចជា Mohamed Salah ហ្នឹងតែម្នាក់ឯងតម្លៃដល់ទៅ 122.2 លានអឺរ៉ូទៅហើយ Sadio Mane តម្លៃ 120 លានអឺរ៉ូ Alex បាទ Trent Alexander-Arnold តម្លៃ 107.1 លានអឺរ៉ូគីបកីឡាករ Bayern Munich មានតម្លៃ 943.4 លានអឺរ៉ូដល់គីបកីឡាករ Real Madridតម្លៃ 874.2 លានអឺរ៉ូគីបកីឡាករ PSG តម្លៃ 806.6 លានអឺរ៉ូហើយនិងគីបកីឡាករ Juventus តម្លៃ 734.8 លានអឺរ៉ូបាទទាំងនេះគឺជា
ការសិក្សាបាទដោយ KPMG បាទ